បើយើងមកមើលពីទេសចរក្នុងស្រុកយើងវិញក៏សម្គាល់ដែរថាក្រោយពេលមានការបើកប្រទេសឡើងវិញនេះសកម្មភាពអាជីវកម្មផ្សេងៗចាប់ផ្ដើមដំណើរការឡើងវិញមានភាពអ៊ូអរនិងដំណើរការរស់រវើកឡើងវិញល្អប្រសើរហើយក្នុងនោះដែរពាក់ព័ន្ធទៅនឹងការធ្វើដំណើរវិញក៏សម្គាល់ដែរថាប្រជាពលរដ្ឋគឺមានគម្រោងក្នុងការចេញដើរកំសាន្តឡើងវិញជាបណ្ដាបណ្ដាហើយស្របពេលដែលមានអ្នកដែលកក់រថយន្តជាបណ្ដាបណ្ដាដែរសម្រាប់ការឈប់សម្រាកនេះពេលខាងមុខនៅក្នុងឱកាសនៃព្រះពិធីបុណ្យអុំទូកនោះសូមជម្រាបជូនដែរថាបច្ចុប្បន្ននេះការធ្វើដំណើរកំសាន្តក្នុងស្រុករបស់ប្រជាជនកម្ពុជាចាប់ផ្ដើមមានសកម្មភាពពមាញឹកជាថ្មីក្រោយពេលដែលមានភាពស្ងប់ស្ងាត់អររយៈពេលជាច្រើនខែដោយសារតែ COVID-19 ការកើនឡើងនៃសកម្មភាពដំណើរកំសាន្តផ្ទៃក្នុងនេះជំរុញឲ្យក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរបានបន្ថែមម៉ោងចេញដំណើរដែរជាក់ស្ដែងយើងមើលក្រុមហ៊ុនដឹកអ្នកដំណើរ Larita បានបន្ថែមម៉ោងធ្វើដំណើរចាប់ពីម៉ោង 6:30 នាទីព្រឹករហូតដល់ម៉ោង 6:30 នាទីល្ងាចឡើងវិញចេញដំណើររៀងរាល់កន្លះម៉ោងម្ដងសម្រាប់ខេត្តកោដៅសៀមរាបនិងព្រះសីហនុហើយស្របពេលដែលប្រតិភិបុណ្យអុំទូកដែលនឹងចូលមកដល់នៅថ្ងៃទី18ដល់ថ្ងៃទី20ខែវិច្ឆិកាខាងមុខនេះហើយចំជាថ្ងៃឈប់សម្រាកដែរនោះក្រុមហ៊ុនក៏ទទួលបាននៅការកក់សម្បត្តិជាច្រើនស្ទើរពេញចំនួនរថយន្តទាំង40គ្រឿងរបស់ក្រុមហ៊ុនទៅហើយបើគិតត្រឹមថ្ងៃនេះហើយនេះគឺជាការលើកឡើងរបស់លោកមឿនសម្បត្តិអ្នកចាត់ការទូទៅលោកបានបន្ថែមដែរថាសម្រាប់ថ្ងៃឈប់សម្រាកខាងមុខនេះក្រុមហ៊ុននឹងបន្ថែមរថយន្ត45កៅអីចំនួន10គ្រឿងទៀតដើម្បីបំពេញតម្រូវការប្រជាពលរដ្ឋមកដល់ពេលនេះយើងឃើញសន្ទុះនៃការកក់សំបុត្ររបស់ភ្ញៀវក៏មានការកើនឡើងដែលយើងកំពុងតែត្រៀមជាមួយនឹងប្រភេទឡានក្រុង45កៅអីបន្ថែមទៀតដោយសារតែចំនួនឡានតូចយើងមានកម្រិតយើងទទួលចិត្តពេញរួចផងដែរហើយបច្ចុប្បន្នដោយសារតែមានភាពងាយស្រួលក្នុងការកក់សំបុត្ររបស់ប្រតិជនផងដែរដោយសារយើងបច្ចុប្បន្នយើងអភិវឌ្ឍនោះគឺគាត់អាចធ្វើការ download Lata app ធ្វើការកក់ដោយខ្លួនឯងផ្ទាល់តែម្ដងនេះបង្កើននៅភាពងាយស្រួលដល់ពួកគាត់ហើយក៏ជាការចូលរួមជាមួយនឹងធនាគារជាតិដែលបានលើកទឹកចិត្តដល់ប្រជាពលរដ្ឋឲ្យប្រើប្រាស់ប្រភេទ digital money ចំនួននៃការចាយឬការចាប់កាន់សាច់ប្រាក់ដោយផ្ទាល់ដោយសារយើងឃើញថ្មីៗនេះនៅខាងធនាគារជាតិក៏បានប្រកាសឲ្យប្រើប្រាស់នៅប្រភេទ KHQR ហ្នឹងគឺអនុញ្ញាតឲ្យខាងធនាគារផ្សេងៗទាំងអស់ដែលនៅក្រោមធនាគារជាតិគឺអាចប្រើប្រាស់រួមគ្នាតែម្ដងអញ្ចឹងលែងជាការបារម្ភទៀតហើយបានន័យថាភ្ញៀវដែលគាត់មានធនាគារផ្សេងក៏គាត់អាចប្រើប្រាស់សេវាកម្មKHQR នេះបានដែរអានេះវាជាការជំរុញមួយធ្វើឲ្យវិស័យ Digital Money នៅកម្ពុជានឹងមានភាពល្អប្រសើរហើយក៏អាចចូលរួមកាត់បន្ថយនៅការងាយឆ្លងនៃជំងឺ COVID-19 ផងដែរដោយសារភ្ញៀវក៏អាចមិនចាំបាច់ធ្វើដំណើរមកដល់ទីតាំងសាខាឬទីតាំងក្រុមហ៊ុនដើម្បីធ្វើការទិញសំបុត្រដូចមុនទេចំពោះការធ្វើដំណើរក្នុងកលៈទេសៈនេះក្រុមហ៊ុននៅតែអនុវត្តវិធានការការពារដើម្បីសុវត្ថិភាពបុគ្គលិកក៏ដូចជាសុវត្ថិភាពអ្នកដំណើរជាក់ស្ដែងគឺធ្វើតេស្តលើបុគ្គលិកជាប្រចាំខែនិងតម្រូវឲ្យអ្នកធ្វើដំណើរទាំងអស់ត្រូវបង្ហាញកាតចាក់វ៉ាក់សាំងយើងឃើញថាបន្ទាប់ពីការបើកប្រទេសឡើងវិញសេដ្ឋកិច្ចទាំងឡាយគឺចាប់ផ្ដើមដំណើរការជាប្រក្រតីប៉ុន្តែការអនុវត្តនៅវិធានការការពារផ្សេងៗដើម្បីទប់ស្កាត់កុំឲ្យជំងឺ COVID-19 ត្រឡប់មកវិញបំផ្លាញសេដ្ឋកិច្ចជាតិរបស់យើងគឺទាមទារឲ្យប្រជាពលរដ្ឋហើយនិងអាជីវកម្មទាំងអស់ត្រូវតែយកចិត្តទុកដាក់និងចូលរួមអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅការណែនាំរបស់ប្រមុខរាជរដ្ឋាភិបាលក៏ដូចជាក្រសួងស្ថាប័នពាក់ព័ន្ធផ្សេងៗផងដែរហើយជាមួយគ្នានេះនៅឡារីតាយើងបានធ្វើជាប្រចាំផងដែរតពន់ជាមួយនឹងការរៀបចំ schedule ក្នុងការបាញ់ថ្នាំសម្រាប់មេរោគទៅតាមរថយន្តនិងតាមកន្លែងអង្គុយរងចាំបបភ្ញៀវហើយជាពិសេសថែមទៀតនោះគឺភ្ញៀវដែលគាត់មកធ្វើដំណើរកន្លែងយើងគឺតម្រូវឲ្យគាត់នឹងពាក់ម៉ាស់មិនពាក់ម៉ាស់យើងមិនអនុញ្ញាតឲ្យគាត់ចេញចូលនៅទីតាំងអាជីវកម្មរបស់យើងទេហើយមួយទៀតគឺយោងតាមសេចក្តីជូនដំណឹងរបស់ខាងសាលារដ្ឋាភិបាលភ្នំពេញគឺប្រតិជនទាំងអស់ដែលគាត់ចេញចូលកន្លែងអាជីវកម្មរបស់យើងគឺតម្រូវឲ្យគាត់បង្ហាញប័ណ្ណចាក់វ៉ាក់សាំងហើយជាមួយគ្នានេះការវាស់កម្ដៅរបស់ភ្ញៀវហើយនឹងការលាងដៃជាមួយនឹងអាកុលសម្រាប់មេរោគគឺយើងតែងធ្វើជាប្រចាំផងដែរហើយបន្ថែមមួយទៀតគឺយើងតែងតែធ្វើការតេស្តប្រចាំខែដល់បុគ្គលិករបស់យើង
តែរហ័សដើម្បីស្វែងរកនៅនឹងជំងឺ COVID-19 ទៅលើបុគ្គលិកផ្នែកសេវាកម្មជួសមុខយើងផងដែរចំណែកឯអ្នកដំណើរវិញបានយល់ឃើញដែរថាក្រោយពេលដែលមានការបើកប្រទេសឡើងវិញនេះធ្វើឲ្យការធ្វើដំណើរនិងការប្រកបអាជីវកម្មនានាគឺមានភាពស្រួលជាងមុនគិតថាប្រជាជនប្រហែលជាជួបការបាក់ច្រើនដោយសារតែប្រទេសយើងអត់សូវអីដំណើរការរេស្តូរ៉ង់ឬមួយក៏អាជីវកម្មអញ្ចឹងអត់សូវមានដំណើរការអញ្ចឹងដល់ពេលដែលបើកប្រទេសអញ្ចឹងទៅអាចជួយសម្រួលដល់ជីវភាពប្រជាជនឬក៏ប្រជាជនយើងអាចរស់នៅជាមួយនឹងស្ថានភាពនឹងបានអាចសម្របខ្លួនបានកាន់តែល្អអញ្ចឹងការធ្វើដំណើរងាយស្រួលជាងមុនដោយសារតែខាងក្រុមហ៊ុនគេផលិតបានល្អគេមានវិធានការគេល្អអញ្ចឹងអាចមានសុវត្ថិភាពច្រើនសម្រាប់ខ្ញុំគឺខ្ញុំសប្បាយចិត្តហើយនឹងដោយប្រជាជនយើងទាំងមូលនៅក្នុងប្រទេសកម្ពុជាដែរក៏គាត់សប្បាយចិត្តដូចគ្នាដោយសារតែមានការបើកប្រទេសឡើងវិញហ្នឹងគឺសម្រាប់ការរស់ស៊ីរបស់ប្រជាជនហ្នឹងគឺវាល្អប្រសើរឡើងជាងមុនបើសម្រាប់ខ្ញុំវិញគឺខ្ញុំថាយើងរៀនរស់នៅជាមួយនឹងកូវីដតែសំខាន់លើខ្លួនយើងនឹងបកលមួយមួយចេះការពាររៀងខ្លួនមិនថាក្រុមហ៊ុនអ្វីមួយទេឬក៏កន្លែងណាមួយដែរគឺត្រូវការការចាក់វ៉ាក់សាំងសិនមុននឹងឲ្យចូលកន្លែងមកទេសម្រាប់សេដ្ឋកិច្ចខ្ញុំគាត់ថាវាអាចល្អប្រសើរជាងមុនឆ្ងាយអញ្ចឹងហើយប្រជាជនហ្នឹងក៏មានចំណូលរៀងៗខ្លួនដែរព្រោះមួយរយៈដែលបាត់ខ្ទប់ហ្នឹងគឺប្រជាជនគឺអត់មានចំណូលទេបាទអញ្ចឹងប៉ះពាល់ច្រើន